សូមត្រៀមលក្ខណៈឲ្យរួចរាល់គ្រប់ក្រុមទាំងអស់ចាំតែមកក្រុមទៀតដល់មកបាទអូបាទសូមបាទអង្គរនេះអូគណៈកម្មការមើលដល់មួយភ្នែកកាន់តែស្រួលឡាចាចាត់តាន់កាក្តីនេះណាស់នោះកុំមានតែមាត់ដាក់តែនេះលើទៀតឯងដាក់គេប៉ះប៉ះហើយអាប្រីស្ទាយមួយមកមើលមកមើលមកមើលបាទអរគុណគណៈកម្មការមើលបងប្រយ័ត្ន1 2 3គាត់លម្អហើយទៅមើលខ្លួនមិនខ្លួន1 2 3លោកខ្ញុំច្រើនមើលជួយដើមអីអីប៉ុណ្ណឹងបានតាហើយគិតនេះទីមកគិតនេះទីមកមើលកាមេរ៉ាមើលកាមេរ៉ា1 2 3សុំស្ដាយនេះគ្នាមួយមើលស្ដាយនេះយើងទី2 3ស៊ីនោះទៅចាស់អីស៊ីនោះទៅចាស់